រដ្ឋបាលស្រុកក្រគរបានដឹងថាគិតត្រឹមម៉ោង12ថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះថ្នាក់ដឹកនាំមន្ត្រីរាជការនិងបងប្អូនប្រជាពលរដ្ឋទាំង11ឃុំក្នុងស្រុកក្រគរខេត្តពោធិ៍សាត់បានអញ្ជើញទៅបោះឆ្នោតជ្រើសតាំងដំណើររះនីតិកាលទី7នៃរដ្ឋសភាសម្រាប់បោះបានចំនួន81កន្លែងសញ្ញា 71% ក្នុងចំណោមប្រជាពលរដ្ឋចំនួន 67,066 នាក់ដែលមាន155ការិយាល័យបោះឆ្នោតនៅក្នុងឱកាសនោះអាយដាមកែរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកអគ្គិសនីកម្ពុជាប្រធានក្រុមការងារចុះជួយមូលដ្ឋានស្រុកប្រកបនៅស្រុកកណ្ដៀងនិងជាបេក្ខភាពដំណើររះមណ្ឌលពោធិ៍សាត់រួមជាមួយមន្ត្រីអ្នកមុខអ្នកការបានអញ្ជើញទៅបោះឆ្នោតនៅសាលាបឋមសិក្សាអនុងឆ្នោតស្ថិតក្នុងភូមិអនុងឆ្នោតស្រុកប្រកបការិយាល័យលេខ0322សូមបញ្ជាក់ថាស្រុកប្រកបមាន11ឃុំមាន155ការិយាល័យបោះឆ្នោតប្រជាពលរដ្ឋចាប់ពីអាយុ18ឆ្នាំឡើងទៅមានចំនួន 68,946 នាក់ស្រី 35,088 នាក់ក្នុងនោះប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2022មានចំនួន 67,066 នាក់ក្នុងឱកាសនោះអាយដាមកែរតនៈបានថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋទូទាំងស្រុកប្រកបានអញ្ជើញទៅបោះឆ្នោតបើគិតត្រឹមម៉ោង12ថ្ងៃត្រង់បានចំនួន81កណ្ដោះសញ្ញា 71% ក្នុងចំណោមអ្នកបោះឆ្នោតសរុប 67,066 នាក់ជាមួយគ្នានេះសូមអពាវនាវជាអឡារិកបន្តទៀតជូនចំពោះប្រជាពលរដ្ឋមានសិទ្ធិបោះឆ្នោតទាំងអស់សូមអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្នាក្នុងការជ្រើសរើសអ្នកដឹកនាំប្រទេសជាតិដើម្បីការអភិវឌ្ឍរីកចម្រើនការបោះឆ្នោតសូមកុំឲ្យមានការព្រួយបារម្ភពីការគៀបសង្កត់ការគំរាមកំហែងឬសំណុតពីជនណាម្នាក់សូមមេត្តាប្រសិទ្ធសេរីភាពបោះឆ្នោតទៅតាមសតិបញ្ញារបស់ខ្លួនម្នាក់ម្នាក់ដែលមានទំនុកចិត្តទៅលើបេក្ខជនណាម្នាក់គណៈបកនយោបាយណាមួយដោយសេរីប្រជាពលរដ្ឋដែលបានអញ្ជើញបោះឆ្នោតជាច្រើនតែងតែសម្ដែងនូវទឹកចិត្តរីករាយដោយយល់ឃើញថាការបោះឆ្នោតជ្រើសតាំងដំណើររះនីតិកាលទី7នេះក៏ដូចលើកមុនមានលក្ខណៈល្អប្រសើរមានភាពត្រឹមត្រូវយុត្តិធម៌និងគ្មានការគំរាមកំហែងអ្វីឡើយតម្លៃនៃសន្តិឆ្នោតរបស់ប្រជាជនគឺជាការបង្ហាញអំពីកាតព្វកិច្ចនិងសិទ្ធិក្នុងការចូលរួមកំណត់ជោគវាសនារបស់ប្រទេសជាតិ